បងប្អូនសាក់ទាយមើលថាល្ងាចហ្នឹងអ្នកគ្រូបានហូបអីបងប្អូនបាទអូណែបងប្អូនគាត់មើលក្បាលវីដេអូក៏ដឹងថាអ្នកគ្រូបានហូបអីដែរហើយនេះគឺប្រហុកច្រាំរបស់យើងបងប្អូនបាទហើយនេះគឺជាបន្លែធម្មជាតិបងប្អូនអូតំណងដល់ក៏ឃើញបន្លែក៏ស្រកទឹកមាត់ដែរដោយសារល្ងាចមិញអ្នកគ្រូថាធ្វើប្រហុកចិញ្ច្រាំបងប្អូនហើយក៏ខ្ញុំពពោបងប្អូនក៏នឹកឃើញក៏អីខ្ញុំអាចទៅរើតកួនបាននៅចិត្តក្លឹបមានតកួនសក្តានណាកែវនៅតែកែវដល់ពេលក្លឹបមកនៅប្រសិទ្ធហើយនៅជាទីក្រុងសบายអត់បាទសបយហូបអត់បន្លែក៏បន្លែធម្មជាតិបងប្អូនយើងបេះតកួនហើយទៀតចាំមើលកប៉ោងនឹងវាចេញផ្កាយើងមកបេះស្លោបានទៀតកប៉ោងច្រើនមែនតើហើយនោះមកស្មាត់ខ្ញុំនៅលើបងប្អូនអត់ចោះមកទេចាត់ជុំលឿសលេងចាត់ជុំអត់វិញលឿសលេងចឹងជ្រៅពេកនេះយើងបេះតកួនបងប្អូនបាទលក្ខណៈនៅសកខ្សែហើយក្លឹបយើងដូរមកនៅជាទីក្រុងចឹងទៀតអូសាប់បន្លែធម្មជាតិតោះមកស្វិតបានអត់មកជើតបានមកកណ្ដុករបស់វាជើតនោះយើងស្បោងឡើងលើផងទីមេគូនេះយើងចោះបេះក្នុងបឹងបងប្អូនសិនខ្ញុំកាត់ខាងមិនសិនតកួនដែលខ្ញុំបេះហ្នឹងគឺនៅខាងបឹងតមុកបងប្អូនបាទទឹកដីបឹងតមុកបងប្អូនអាចមកបេះបានបាទហើយខ្ញុំធ្វើដំណើរពីប្រសិទ្ធទៅហ្នឹងប្រហែលជា15នាទីទៅដល់ហើយបងប្អូនបាទឥឡូវនេះបាទកន្លងធនសាក់ស៊ីនកំពុងតែបេះហើយពេលតិចទៀតបងប្អូនឃើញកប៉ោងខៀវជុំវិញហ្នឹងអត់យើងអាចបេះផ្កាកប៉ោងបានទៀតឬក៏ផ្កាកផ្លោកបងប្អូនហៅតាមតំបន់បាទហើយផ្កាកផ្លោកហ្នឹងគឺមានរសជាតិឆ្ងាញ់មែនតើដោយសារខែហ្នឹងវាអត់ទាន់មានទេតែមួយខែពីរខែទៀតមានបាទហើយទិដ្ឋភាពពេលថ្ងៃលិចអូធ្វើអារម្មណ៍យើងសោះស្រាយមែនតើពេលយើងហាត់ហត់ហើយយើងមកបេះបន្លែធម្មជាតិទៅវាធ្វើអារម្មណ៍យើងសុបាយបងប្អូនអើយនិយាយទៅឥឡូវរៀបចំចេញដំណើរទៅក្លឹបដោយសាររៀងល្ងាចតិចហើយយើងមកតន់ឲ្យមកតន់អ្នកគ្រូធ្វើម្ហូបអ្នកគ្រូធ្វើឲ្យស្អាតនេះចេញអាក្រក់ចេញមកអាក្រក់មេរត់ទៀតបាទនេះមកអមបងប្អូនបាទតបប្រហុកឆៃរបស់យើងហើយបន្លែមានដូចជាត្រប់ដកូស្ពៃក្តោបបងប្អូនបាទហើយសណ្តែកគួរទៅសក់ហើយនេះគឺត្រប់បងប្អូនបាទដូចបាត់បន្លែយើងទៅណាចៃអីណាអីយើបងប្អូននេះអានេះគឺបន្លែដែលនៅតកួនបងប្អូនតកួនយើងទៅបេះបានពីបឹងមកមិញបងប្អូនបាទហើយបន្លែនេះរៀបចំឡើងស្អាតបាទបងប្អូនអូយបន្លែយើងរៀបចំរួចជាស្រេចហើយបងប្អូនណាអូអែមបន្លែធម្មជាតិហើយផ្ដាំផ្ញើទៅបងប្អូននៅខាងនេះសមុទ្រផងហើយចំណែកអ្នកគ្រូផងដាត់ដៃដាត់ជើងបងប្អូនដោយសារចិត្តចប់ម៉ោងហ្នឹងព្រោះអីឃើញវិញហៅនៅណាអញ្ចឹងទៅបញ្ញាប់ទេថ្ងៃហ្នឹងពិសេសតិចពិសេសគេនៅថ្ងៃហ្នឹងថ្ងៃដំណើរគ្រូគឺអីហាថ្ងៃគ្រូកំណើតរបស់លោកគ្រូបងប្អូនបាទអូបាទហើយសូមបងប្អូនដែលតាមដានវីដេអូ YouTube របស់ខ្ញុំជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយផងបងប្អូនបាទហើយនេះបាទនេះគឺម្ហូបពេលល្ងាចបងប្អូនបាទហើយស្មាត់នេះស្មាត់បងលើកបងខ្ញុំបងប្អូនមិញទៅជួយចាប់ជួយបេះនេះខ្ញុំដែរមិញជួយបេះតកួនបងប្អូនបាទតាក់ណាគ្រូបាទ